្ដាប់កម្មវិធីនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់នាទីតន្ត្រីប្រចាំថ្ងៃអាទិត្យរៀបរៀងដោយអ្នកស្រីសៀនកិត្តិចាស់ខ្ញុំស្លាប់ទៅហើយតែប្រលឹងជាបឋមនេះនាងខ្ញុំសៀនកិត្តិយាសូមក្រាបថ្វាយបង្គំគុណម្ចាស់គ្រប់ព្រះអង្គនិងសូមជម្រាបសួរលោកតាលោកយាយនិងប្រិយមិត្តបងប្អូនខ្មែររួមជាតិទាំងអស់ដែលកំពុងតែស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពនិងជាទីមេត្រីចា៎នីតិតន្ត្រីស្នេហាជាតិអមដោយអត្ថាធិប្បាយរបស់នាងខ្ញុំនាថ្ងៃចុងសប្ដាហ៍នេះនាងខ្ញុំមានចម្រៀងស្នេហាជាតិមួយបទមកបកស្រាយជូនប្រិយមិត្តស្ដាប់ក្រាន់បានផ្លាស់ប្ដូរក្នុងអារម្មណ៍នាថ្ងៃអាទិត្យឈប់សម្រាកនេះចា៎ថ្ងៃអាទិត្យនេះលោកពូយឹមពិសាលលោកបាននិពន្ធចម្រៀងមួយបទដែលមានចំណងជើងថាការពារជាយដែនចា៎អត្ថន័យខ្លឹមសារយ៉ាងណានោះនាងខ្ញុំនឹងបកស្រាយជូនប្រិយមិត្តស្ដាប់ជាបទចម្រៀងក្នុងពេលបន្តិចទៀតនេះចា៎បងប្អូនរួមជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពមានបងប្អូនខ្មែរយើងខ្លះបានសួរនាងខ្ញុំថាតើនាងខ្ញុំច្រៀងបទចម្រៀងស្នេហាជាតិសប្ដាហ៍ថ្ងៃនេះតើអាចជួយជាតិបានអ្វីខ្លះទៅខាត់បងពេលវេលាឥតអំពើបើយកពេលធ្វើអ្វីផ្សេងវិញទើបល្អជាងមានបានឃើញទេអ្នកនយោបាយការពីជាតិខ្លាចបាត់បង់ទឹកដីត្រូវគេចាប់ដាក់ពន្ធនាគារជាបន្តបន្ទាប់ទៅហើយគេសួរនាងខ្ញុំថាច្រៀងបទចម្រៀងស្នេហាជាតិមិនខ្លាចទេឬជួនកាលនាងខ្ញុំក៏បាក់ទឹកចិត្តឈប់ចង់ធ្វើការងារនេះបន្តទៅទៀតដែរចា៎ថ្ងៃនេះនាងខ្ញុំសូមបញ្ចេញទស្សនៈរបស់នាងខ្ញុំផ្ទាល់បន្តិចពាក្យថាខ្លាចនៅក្នុងវចនានុក្រមរបស់សម្ដេចព្រះសង្ឃរាជជួនណាតបានចាត់ទុកនិងពន្យល់ថាខ្លាចមានន័យថាមិនហ៊ានឬមិនអាចដូចជាខ្លាចខ្លាខំខ្លាចពោះចិត្តឯពាក្យផ្ទុយនឹងខ្លាចគឺហ៊ានបើតាមទស្សនៈរបស់នាងខ្ញុំតែធ្លាប់បានអានប្រវត្តិសាស្ត្រខ្មែរតាំងតែពីសម័យអង្គររហូតមកដល់សម័យយើងនេះនាងខ្ញុំជឿថាពាក្យថាខ្លាចมันមាននៅក្នុងវចនានុក្រមរបស់អ្នកស្នេហាជាតិទេបើពិតជាមានមែនទឹកដីខ្មែរมันអាចគង់វង្សនៅឋិតថេរមកដល់សប្តាហ៍ថ្ងៃនេះទេប្រកាសជារលាយបាត់ពីផែនទីអន្តរជាតិដូចជាប្រទេសចម្ប៉ាកម្ពុជាក្រំតែហើយនាងខ្ញុំមិនមែនជាអ្នកនយោបាយទេតែនាងខ្ញុំចូលចិត្តតាមដានពីទង្វើរបស់អ្នកនយោបាយនិងព្រឹត្តិការណ៍ក្នុងសង្គមតែប៉ុណ្ណោះពាក្យថាខ្លាចមួយម៉ាត់នេះគឺមានចំពោះមនុស្សគ្រប់រូបមិនថាអ្នកមានអំណាចឬអ្នកគ្មានអំណាចនោះទេសំណួរសួរថាបើអ្នកខ្លាចសេចក្តីស្លាប់តើអ្នកអាចជៀសផុតពីសេចក្តីស្លាប់បានដែរឬទេតែបើយើងធ្វើខុសច្បាប់វិញដូចជាប្រព្រឹត្តបទល្មើសឆក់ប្លន់កាប់សម្លាប់ចាប់រំលោភកូនប្រពន្ធរបស់គេធ្វើអំពើបន្ទាប់បីដែលសង្គមស្អប់ខ្ពើមនោះគឺអស់ទាំងនេះហើយទើបយើងទាំងអស់គ្នាគួរគប់បីយកពាក្យខ្លាចនេះមកប្រើតែបើយើងគ្រាន់តែតាំងខ្លួនជាកូនខ្មែរអ្នកស្នេហាជាតិស្នេហាទឹកដីជួយឈឺឆ្អាលពីការរំលោភឈ្លានពានពីបរទេសជិតខាងនិងខ្វាយខ្វល់ពីសុខទុក្ខរបស់ពលរដ្ឋរបស់ខ្លួននិងជាងជាបទចម្រៀងស្នេហាជាតិគ្រាន់តែជាការតែកទាញអារម្មណ៍និងដាស់រំលឹកដល់កូនខ្មែរនិងមិត្តអ្នកស្ដាប់តែប៉ុណ្ណោះតើមានហេតុផលអ្វីចាំបាច់ត្រូវយកពាក្យខ្លាចនោះមកប្រើដែរពាក្យខ្លាចមួយម៉ាត់នេះបើយើងប្រើខុស
យើងនឹងខ្លាយជាទីស្គាល់របស់គេនឹងរស់នៅក្រោមការគ្រប់គ្រងរបស់គេអស់មួយជីវិតអាចនឹងតដល់កូនចៅដំណក្រោយទៀតផងចា៎បងប្អូនរួមជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពដោយពេលវេលាមានកំណត់នាងខ្ញុំសូមសង្ខេបទស្សនៈរបស់នាងខ្ញុំតែត្រឹមនេះចុះបើខុសឆ្គងអ្វីសូមប្រិយមិត្តអ្នកស្ដាប់ពីភ្ជុខ្មែរពិភពលោកទាំងអស់មេត្តាខន្តីអភ័យទោសនិងអធិស្ឋានដល់នាងខ្ញុំផងព្រោះនាងខ្ញុំមិនមែនជាអ្នកទស្សនវិទូអ្វីទេកម្រិតនៃការសិក្សាក៏មិនមានដែរដូច្នេះនាងខ្ញុំសូមទទួលនូវការរិះគន់ក្នុងន័យស្ថាបនាពីមិត្តអ្នកស្ដាប់គ្រប់ពេលវេលាចា៎ជាបន្តទៅនេះនាងខ្ញុំសូមគោរពអញ្ជើញអារម្មណ៍ជនរួមជាតិខ្មែរទាំងអស់សូមមកចូលរួមកំសាន្តជាមួយនាងខ្ញុំនៅចម្រៀងមេបတ်ក្រំចំណងជើងថាការពៀជាដែនដែលជាស្នាដៃនិពន្ធរបស់លោកពូយឹមពិសាលដូចតទៅប៉ុន្តែយួនយោបាញ់ដែរអញមានវាតែតែបែកការទៀតបងមកប្រកាសទៅកណ្ដាលតាមតាមតែរួមគ្នាទៅតែការការគ្នាការពារតែໃດមកខ្លាចចុះណានេះបងមករបស់ដៃទី3កន្លែងណាក៏មានដែរអរគុណបាទសូមអរគុណមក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 រាជិញគេរួចញាបាញ់បោញតំពតរួចមិនខើញដោយអង្គទាំងពួនជាងប្រជារដ្ឋពួនប្រងរួមណាក្រោកគ្រៀនរួមក្រងគ្រៀនទូលរែករដ្ឋលួនកំឌីឬខាងកើតទីគឺសូមឲ្យនៅខិតខេជារបស់ខ្មែរជាអមតៈ
យើងត្រូវតែរួមគ្នាការពារព្រំប្រទល់ដែនរបស់ខ្មែរឲ្យបានរួចផុតពីការឈ្លានពានពីសំណាក់បរទេសជិតខាងទើបខ្មែរទាំងអស់គ្នាបានសុខការពារជាតិនិងទឹកដីគឺជាកាតព្វកិច្ចរបស់កូនខ្មែរគ្រប់រូបកុំឲ្យបាត់បង់ដីដូចញើសចំបាពូជាមខែមរាសត្រាក៏រំលងរឿងបានលីមានជ័យបតាត់នាក្លៀងមឿងក្លៀងមឿងទីដែលបានសុខរុងរឿងបានអញ្ចឹងវាខុសតោះនឹងឯងខ្ញុំឃើញទៅវាឆ្លងតែមិនដឹងបងតើលោកឃើញខាងជាទីវៀតណាមហ្នឹងគេប្រំពៃចាំមិនខាប់អ៍ខាងព្រំពៀខាងភៀកទីវៀតណាមហ្នឹងគេមានកំភ្លើងគេមានអកបតគេមានបងធំធំតែគេតាមសម្រាប់ការពារណានៅជុំវិញបង្គោលហ្នឹងហើយគេជុំរបស់របស់បង្គោលព្រំដែនហ្នឹងប៉ុន្តែជាពិសេសណាកងកម្លាំងបណ្ដាអាវុធហ្នឹងខាងអាគ្នាពាក់ទីពលណានឹងមកគំរាមកំហែងដល់ក្រុមយើងយ៉ាងម៉េចដែរគិតយ៉ាងម៉េចដែរខ្ញុំមិនយល់ដែរបញ្ហាហ្នឹងគឺបញ្ហាដែលធ្វើឲ្យកើតឡើងហ្នឹងគឺគេជួលអ្នកហ្នឹងដូចជារឿងកតែដែលតាំងពីដើមមកឲ្យខ្មែរមកកាន់ដបបែកខ្មែរគ្នាឯងហ្នឹងហើយអរគុណបងអរគុណបងអរគុណបងអរគុណចា៎បတ်ចម្រៀងដែលមានចំណងជើងថាការពារជាដែនដែលបានបកស្រាយដោយនាងខ្ញុំនៅពេលនេះគឺបានរសាត់ទៅតាមរលកធាតុអាកាសហើយក៏រសាត់បាត់ចេញពីអារម្មណ៍វិជ្ជាស្ដាប់ផងដែរជាទីបញ្ចប់នេះនាងខ្ញុំសូមអពាវនាវដាស់ស្មារតីដល់បងប្អូនខ្មែរអ្នកស្នេហាជាតិទាំងអស់សូមកុំអស់សង្ឃឹមនិងបាក់ទឹកចិត្តទៅលើអ្នកនយោបាយអសោះយើងត្រូវតែបន្តការតាមដានព្រឹត្តិការណ៍ក្នុងសង្គមខ្មែរត្រូវជួយឈឺឆ្អាលជួយបារម្ភក្នុងនាមជាកូនខ្មែរមិនត្រូវបណ្ដោយឲ្យអ្នកនយោបាយធ្វើផ្ជុះធ្វើភ្លៀងតាមតែអំពើចិត្តនោះទេជាពិសេសសូមបងប្អូនខ្មែរកុំអស់សង្ឃឹមនៅក្នុងចិត្តត្រូវតែគិតថាបើក្នុងលោកនេះនៅតែមានព្រះសូរិយាបំភ្លឺផែនដីក្តីសង្ឃឹមរបស់យើងគឺនៅតែមានជានិច្ចគ្មានថ្ងៃឲ្យវសានឡើយចា៎នាងខ្ញុំសូមបងអូនកាយក្រាបថ្វាយបង្គំលាគុណម្ចាស់គ្រប់ព្រះអង្គនិងបងប្អូនខ្មែរទាំងក្នុងនិងក្រៅប្រទេសតែត្រឹមនេះសិនដោយសង្ឃឹមថានាងខ្ញុំនឹងមានឱកាសបានវិលមកជួបប្រិយមិត្តតាមរលកធាតុអាកាសតាមពេលកំណត់ចា៎សូមឲ្យបងប្អូនខ្មែរដែលរស់នៅលើពិភពលោកនេះសូមឲ្យជួបតែសំណាងល្អនិងសេចក្តីសុខក្សេមក្សាន្តជួបជុំក្រុមគ្រួសារនិងប្រាថ្នាអ្វីសូមឲ្យបានសម្រេចដោយសេចក្តីបំណងចា៎នាងខ្ញុំសៀនកិត្យាវិភុខ្មែរពិភពលោករៀបរៀងជូនប្រិយមិត្តស្ដាប់ពីប្រទេសបារាំងចា៎នាងខ្ញុំសូមអរគុណនិងសូមគោរពជួបគ្នានៅថ្ងៃទី3នៃសប្ដាហ៍ក្រោយទៀតដល់ណាទេចាំរកថាវិបាកនឹងខំកែនៅលើគេដោះស្រាយអូខេយើងចង់ដល់ដីនេះឥឡូវទៅណាបងខ្ញុំទៅជាមណាណាដៃគេអត់ share line នេះណាតាប៉ាយើងអត់ចូលតាមណោះទេគេទៅខាងនេះអូខេមិនដើរមើលទេអត់មានប៉ះពាល់ឲ្យលោកឯងទេអត់មានអីងាយៗទេអើមើលតាមបើនេះនរឯងតែឯងតាមគេមកតាមគាត់ឯងទៀត
ខ្មែរភាគខ្មែរយើងទេមិនមែនវៀតណាមទេអញ្ចឹងខាងភាគីខាងនោះសិតតែខ្មែរយើងទាំងអស់ហ៎បងបាទខ្មែរយើងទាំងណាមួយទេខាងនោះមែននេះខាងនេះខ្មែរយើងមិនក៏ប្រើអំពើអីដូចខ្លាំងខ្លាមិនចង់សម្រាប់គ្នាគ្នាអីទេមិនដឹងទេខាងខ្ញុំពួកខ្ញុំពួកឯកសន្តាននោះទិហេតដែរបើតែទិហេតស៊ីវិលបាទមិនឡើងមិនឡើងខាងនេះអូចាប់បានខ្មែរយើងស្អីបងឯងនិយាយញងឲ្យខ្មែរឆ្លុះគ្នាដើម្បីវាយកប្រយោជន៍ពីក្រោយហើយយើងខ្មែរនំហើយវាចិត្តតាមគាត់មកខ្ញុំអញ្ចឹងលោកតែខ្ញុំអ្នកកសែតបាទអ្នកកសែតទីគេអើខ្ញុំវិជុខ្មែរប៉ុខ្មែរប៉ុបាទខ្ញុំអត់ត្រូវការឲ្យលោកមកថតខ្ញុំទេខ្ញុំត្រូវការលោកមកថតលោកថតអ្នកណាថតតែកំតាមថតខ្ញុំច្រើនដងឯណា